ជំរាបសួរបងប្អូនទាំងអស់គ្នានេះជា vlog ទី1របស់ខ្ញុំដែលជានិស្សិតរៀននៅប្រទេសឥណ្ឌាខ្ញុំហើយមិត្តភក្តិខ្ញុំជនជាតិនេប៉ាល់យើងបានសម្រេចថានាំគ្នាទៅដើរលេងហើយតើតើការដើរលេងនេះដែរគឺយើងអត់មានគម្រោងទុកមុនទេយើងណាត់គ្នាពេលល្ងាចយើងចេញទៅពេលព្រឹកហ្មងសម្រាប់ការដើរលេងនេះដែរគឺយើងទៅខាងទន្លេគង្គាអញ្ចឹងណាហើយយើងទៅហ្នឹងដំបូងយើងត្រូវជិះរថភ្លើងពីពីកន្លែងសាលាហើយបានទៅកន្លែងឡានក្រុងសិនសម្រាប់ការជិះរថភ្លើងហើយឡានក្រុងហ្នឹងប្រើរយៈពេលទាំងអស់រកតម្រាំទៅដល់កន្លែងដើរលេងហ្នឹងរយៈពេល6ទៅ7ម៉ោងអញ្ចឹងណាអញ្ចឹងឥឡូវយើងមកដល់ឡានក្រុងហើយយើងឡើងឡានក្រុងឡានក្រុងគេស្អាតអត់អីទេអត់កក្រិចទេមានន័យថាទាំងកៅអីឡានទាំងខាងក្នុងអីស្អាតបាតអញ្ចឹងណាហើយនៅតាមផ្លូវហ្នឹងក៏ទេសភាពស្អាតមែនទែនតាមផ្លូវហ្នឹងឃើញមានកន្លែងអាហារដ្ឋានមានក្រាសាំងមានអីដែរហើយតើតោះនឹងអាហារដ្ឋានហ្នឹងកន្លែងដែលពួកខ្ញុំចូលហ្នឹងក៏ស្អាតបាតដែរទាំងបន្ទប់ទឹកមិនថាបន្ទប់ទឹកមិនថាកន្លែងគេញ៉ាំអញ្ចឹងឥឡូវយើងមកដល់កន្លែងដែលពួកយើងចុះមកញ៉ាំអីបន្ទាប់ពីញ៉ាំអីហើយឡើងឡានក្រុងវិញដើម្បីបន្តទៅមុខនៅតាមផ្លូវហ្នឹងពេលយើងបន្តដំណើរចេញពីកន្លែងញ៉ាំអីទៅហ្នឹងប្រហែលជា2ម៉ោង45នាទីបានទៅដល់កន្លែងដើរលេងហ្នឹងអញ្ចឹងណាហើយសម្រាប់ខេត្តដែលខ្ញុំទៅហ្នឹងគេហៅថារីសាគីសអឺខ្ញុំអត់ដឹងថាអានត្រូវអត់ទេប៉ុន្តែខេត្តហ្នឹងអឺជាកន្លែងដែលភាគច្រើនគេទៅធ្វើពិធីគោរពបូជាជាមួយនឹងលាងបាបអីផ្សេងផ្សេងដែរអញ្ចឹងហើយតំបន់ហ្នឹងគឺវាស្អាតមែនទែនត្រជាក់ហើយប្លែកភ្នែកសម្រាប់ខ្ញុំដែរដោយសារតែខ្ញុំមកនៅឥណ្ឌានេះចូលមួយឆ្នាំជាងហើយហើយទៅបានទៅដើរលេងម្ដងទៀតបន្ទាប់ពីដើរលេងនៅរដូវរងាម្ដងហើយនៅតាមផ្លូវហ្នឹងមានរូបសំណាកព្រះប្រជាជនឥណ្ឌាច្រើនរូបសំណាកដោយសារនៅនោះគេមានគ្រប់បូជាតទៅនឹងព្រះផ្សេងផ្សេងនឹងចិត្តដល់កន្លែងដែលយើងត្រូវឈប់មានន័យថាយើងត្រូវបន្តមកតង់ទៀតចឹងណាប៉ុន្តែ vlog សូមចប់ត្រឹមនេះសិនសូមអរគុណសូមជម្រាបលាចាំបន្ត vlog ថ្មីមួយទៀត។